គុណភាពស្រាបៀរនាំចេញដ៏ឥតខ្ចោះពីស្រាបៀរ Kingdom Dark ពិភពនៃភាពរីករាយ Kingdom Dark។ បាទ គូពិសេសទី2ចូលដល់ទឹកទី4ហើយ បង្គោលក្រហមខុនចេ បង្គោលក្រហមសាំងសី និងបង្គោលខៀវខុនចេដែន។ ការពីទឹកទី3រៀងចំតឡោងតិច ធ្វើឲ្យសាំងសីរៀងឈឺរបួល តែលើនេះស្រួលបន្តិចហើយ។ ជង្គង់ស្ដាំ ចាប់ទាញ ទាញមិនទៅ បាទ ទៅបានបន្តិច កែងវាយកែងឆ្វេង យកជង្គង់ឆ្វេងសងវិញ ទាញចូលឡើង ឡើងជង្គង់ ឡើងកែង បាទ ជង្គង់ស្ដាំ ជង្គង់ឆ្វេង ចាប់ទាញ បាទ ដោយទាំង logo ស្រាផែនដីទៅទៀត។ បន្តការប្រកួតទៀត ចូលវាយស្ដាំខុនចៃដែន ជង្គង់ឆ្វេងខុនចៃដែន ជង្គង់ឆ្វេងខុនចៃដែន វុតមកជើងស្ដាំ មកចេះបាត់ជាប់អ្វីក៏ចឹង កកែង ជង្គង់មួយទៀត កែងមួយទៀត ឆ្វេងស្ដាំ ជង្គង់ទល់វិញសាំងសី ជង្គង់ស្ដាំខុនចៃដែន ចង់អស់កម្លាំងហើយ តែមើលទៅបង្គោលក្រមចង់ស្បោយជាង បាទ កម្លាំងទាត់ទៅខាងក្រោម បីស្ដាំចូលអោប ចៃដែនក៏មិននៅកម្លាំងពេញប្រហែលដែរ ក៏រៀងទុនទុនដែរ ជង្គង់ឆ្វេង ជង្គង់ស្ដាំ ជង្គង់ឆ្វេងមួយទៀត ចាប់ទាញ ជង្គង់ឆ្វេង ចាប់ទាញឡើង ជង្គង់ស្ដាំ តែឡើងបានតែល្អមើលទេ ព្រោះថាឡើងធ្ងន់ទៅ រួចឡើងបានតែស្រាស្រា អង្គែចូលវាយកែងអត់ចេញ ជង្គង់ឆ្វេង ឡើងជង្គង់ស្ដាំសងទៅវិញ បាទ បដាលគ្នាឡើងជង្គង់ទាំងអស់កម្លាំងលហិតលហើយ ចប់ទឹកទី4។